ាគង់ហ៊ីងប្រាថរនេះមុននេះមេកលាចាស់ទឹកម្ចាស់ដីបាទចង់ថ្ងៃនេះកូនចៅរៀបទៅទីមកលការកោប្រកោប្រៃនៅថ្ងៃទី4យើងធ្វើបាក់ក្រមៅតើចាអនុជនអៃប្រត្រូវចាក់នៅកបាក់ជាតេយុទ្ធតាចូលចូលរួមនៅក្នុងការប្រតិភិបាលនេះនិយាយតេយុទ្ធរបស់ប្រតិមានកតាអាអរោប្រជាប្រតិទទួលមកចាក់លឿនទី5ចាក់អេលីទីថ្ងៃទី4ចឹងណាបន្តទៅតាមកត់នឹងចម្លើយចាក់តាមទៅទៅរៀនរហូតតរៀនទៅទៅទៅតាមខាងនេះកតាចាក់ប្រាប់បាទចឹងណាមានចាក់ពីមុខចំណៃផ្លែធ្វើចំចាក់ចៃតាមទៅផ្លាស់ផ្លាយតោអរោប្រជាកត់ប្រជាទៅជាមួយ3ចាក់ចំណៃចាក់បានទៅសម្រាប់ចឹងណាNa mô ta sa ta ca va ta a ra ha ta sa ma sa quan tha sa na mô ta sa ta ca va ta a ra ha ta sa ma sa quan tha sa na mô ta sa ta ca va ta a ra ha ta sa ma sa quan tha sa ប្រតិភិបាលបានប្រកាសថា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 ប្រតិភិបាលបានប្រកា
ៅបន្តកម្មនៅវាស្ដារពីរដ្ឋយើងខ្ញុំតាមរដ្ឋព្រះរាជាចំក្រោយការកូនផោះអនាគតថាមួយបាទបើជើងគូស្វែងស្ដាំប្រព័ន្ធបរិយាកាសតាមកោដោយចំណាំចាំទៅអញ្ជើញផងតាមដល់ព្រះរាជាតាមជារាព្រះអរិយធម៌បបតញ្ញកាយអញ្ជើញមកតាមដល់ថាយើងខ្ញុំឆាប់ប្រាយើងទទួលជាប្រព័ន្ធអាចព្រឹកកាយនៅក្នុងកន្លែងព្រះកលងារសម្ដេចជាគ្រប់ព្រះរាជាភិការស្វាមនុស្សនៅលើចំណែអាចារ្យអពុផលបណ្ដាយើងយើងខ្ញុំទៅជាអ្នកនរមានចិត្តសប្បាយរីករាយក៏ទូលដល់ទៅកាយាទៅជាអពុអាចព្រឹងបណ្ដាយនៅក្នុងទៅជាអ្នកអរអាចារ្យអពុផលបណ្ដាយយើងយើងខ្ញុំទៅជាអ្នកអរស្វាយទុំដល់ក្នុងប្រកបត្រូវand
Thank you.